ង់ស្គាល់លងនឹងដើរតាមភ្លឺស្រែទៅឃើញលងលងនឹងមានន័យថាដៅដៅកំហងកំហងសូមនិមន្តជ្រាបអូលងមានន័យថាដៅដៅកំហងកំហងហើយចុះបើលងដៅដៅកំហងកំហងចាំបាច់ឆ្លងលងនឹងទៅបើកន្លែងណាឃើញដៅមកនោះថាសូមឆ្លើយអីបើមិនឆ្លងមានតែធ្លាក់អញ្ចឹងមកពីគេមានដៅមានលងនឹងបានគេត្រូវឆ្លងហើយបើប្រគុណម្ចាស់មិនឆ្លងទេឃើញលងឈានឲ្យចំប្រឡោះកដាលនឹងទៅសូមនិមន្តជ្រាបអូมันជ្រាបទេអនុថែបច្ចៈមកនេះខ្ញុំកណាមិនជ្រាបទេអញ្ចឹងចង់ដឹងថាលងនឹងមានប្រមាណលងដែលអនុថែស្គាល់នឹងតើមានប្រមាណចូលរាប់មកមើលសុំឆ្លើយលងដែលអនុថែស្គាល់អ៊ីសួរនឹងពិបាកដែរសួរពីលងដែលអាត្មាស្គាល់មានប្រមាណរាប់មិនអស់ទេប្រគុណម្ចាស់បើតាមភ្លឺស្រែមាន3មានលងតូចតូចហើយនឹងលងល្មមល្មមនិងលងធំអាហ្នឹងបើតាមស្គាល់មកអាយបើលងផ្សេងពីនឹងទៀតបើនៅខាងព្រៃវែងវាមានខ្ញុំកណាឃើញក្នុងស្រុកពីរៀងមានលងរៀងលងអឡងលងតាគៀតហើយបើនៅខាងឯលើខាងកាចេះស្ទឹងត្រែងមានលងផ្សោតហើយបើនៅខាងត្បូងភ្នំពេញឈៀងតលាច់បន្តិចគេហៅលងល្មៀតហើយបើឈៀងទៅជើងគេហៅលងកងានហើយបើមកបាត់ត្បូងគេហៅលងវិលហើយបើទៅជាយដាច់នោះគេហៅលងវែងហាហើយបើទៅខាងស្អាងកោះធំនោះគេហៅលងកសេកអញ្ចឹងលងនឹងឃើញច្រើនដែរហើយបើក្នុងពុទ្ធសាសនាយើងនឹងវាមានលងនឹងហៅថាអោខៈមាន4ដែរគេហៅកាមោខៈ1ពវោខៈ1ទិដ្ឋោខៈ1អបជោខៈ1កាមោខៈលងនឹងគឺប្រែថាដៅចំនួនប្រែថាលងប្រែថាដៅឬក៏ចំនួនឬក៏ប្រែថាលិចលងចំនួនណាខ្ញុំណាប្រែថាលងក៏បានប្រែថាចំនួនក៏បានពាក្យថាអោខៈអោខៈហ្នឹងអញ្ចឹងវាលងផលិតសត្វទី1កាមោខៈលងកាមអូចេញមិនផុតពីប្រាថ្នាទេម្នាក់ម្នាក់ប្រាថ្នាតាំងពីកើតប្រាថ្នាតរលចូលមកឈូសអូយតែប្រាថ្នានឹងច្រើនពេកអត់សូវបានឆ្លងរួចទេវាជាប់តែអាប្រាថ្នាហ្នឹងដំបូងថាចង់បានកង់អញបានកង់មួយអស់ចិត្តដល់បានកង់ហ៎ចង់បានម៉ូតូគឺបានម៉ូតូមួយល្អអាសញ្ញានៃមកសង្កេរមកដល់បានម៉ូតូហ៎ចង់បានអាថ្មីគេនេះសេរ៉ូ10សេរ៉ូមកដណ្ដប់ឯណាបាទដល់បានម៉ូតូហ៎បើបានឡានមួយល្អចង់មិនចេះចប់ចង់ចង់តរលចូលមកឈូសទៅហ្មងអាហ្នឹងគេហៅកាមោខៈលងនឹងមិនងាយឆ្លងផុតទេម្នាក់ម្នាក់ចង់មានចង់បានចង់ល្អចង់ស្អាតចង់ឆ្លាតដូចតែគេដូចតែឯងអញ្ចឹងដែរហោះហើយទី2គេហៅថាលងភពកលែងសัตว์កើតមិនងាយឆ្លងផុតដែរកើតមកបើមិនទេផ្ដាមនុស្សបើមិនមនុស្សប្រែតបើមិនប្រែតព្រំបើមិនព្រំសัตว์ដេរឆានអសូរកាយអញ្ចឹងទៅភពមាន3ហ្នឹងខ្ញុំណាកាមភពរូបភពអរូបភពឆ្លងឯងផុតគាត់ទៅដីមកចាំពីចាំឆ្លោះតោះគ្នាអង្គមគិលប្តឹងដល់សាលាខេត្តឯណោះហើយតម្រុំចេញពិភពទាំងមូលឯណាបានញោមគ្រាន់តែភពមកចាំចេញផុតផងវាប្របាកដែរហ្នឹងមនុស្សយើងវានៅជាប់ជាពាក់អញ្ចឹងបានគេថាប្របាកឆ្លងហើយលងទី3គឺលងទឹកថេហ្នឹងឯងវាមិនងាយឆ្លងផុតទេលើលោកទេហ៎លោកមកទេដូចខ្ញុំត្រូវអញរៀនពីដើមហ៎គ្រូអញថាចេះហ៎តាសភៅអញថាចោះតាជួនកាលនិយាយធោះចោះនិយាយធោះឡើងមូដៃអើដាក់គ្នាហ្មងណាសភៅខ្ញុំថាចេះទេសភៅខ្ញុំថាចោះទេហើយអ្នកខ្លះយល់ត្រូវទៅអ្នកខ្លះយល់ខុសទៅហើយបើយល់ត្រូវដឹកនាំគេត្រូវទៅបើយល់ខុសដឹកនាំគេខុសតាមទៅព្រះអង្គសំដែងនៅក្នុងធម្មកសោតថាគុណាញ់ចេតរមាណានាំងជាមហង្កេចតិបងកបោកាលណាវងគោទៅវាហែលកាត់ទឹកបើមេវងដឹកវាហែលត្រូវផ្លូវអាកូនវងវានាំគ្នាហែលតាមទៅវាហែលត្រូវផ្លូវទៅតាមគ្នាដោយតែក្នុងប្រទេសក្នុងសង្គមអញ្ចឹងបើអាចារ្យដឹកនាំគេដើរត្រូវគេដើរត្រូវតាមលន់អញ្ចឹងទៅហើយបើដឹកនាំគេខុសលន់អញ្ចឹងមកពីទឹកភិកនឹងវាប្របាកឆ្លងខ្ញុំណាហើយដល់ឡងមួយទៀតអវិជ្ជាវាមិនងាយនឹងឆ្លងផុតសោះតែក្តីល្ងិតតែក្តីល្ងងហ្នឹងយើងវាមិនដឹងថាសុខទុក្ខកើតពីអីកម្មពីយ៉ាងម៉េចម្នាក់សុទ្ធតែមានកម្មជារបស់ខ្លួនហ្នឹងចាក់វាមិនធ្លុះយល់វាមិនដឹងជួនកាលជឿទៅជួនកាលមិនជឿទៅមកពីអវិជ្ជាវាគ្របដណ្ដប់ជាស្បែកងងឹត
អញ្ចឹងមិនងាយឆ្លងផុតទេនេះលងក្នុងសាសនាមាន4នេះហើយខ្ញុំកណារាប់ពីខាងដើមមកហ្នឹងតាមស្គាល់មកហើយបើសិនជាលើសពីហ្នឹងទៀតអីខុសត្រូវអីប្រគុណម្ចាស់ជួយកែជួយតម្រូវផងសូមនិមន្តទទួលសាធុបដុខោហោសេអនុធេរៈអ្នកបកែឆ្លោយស្គាល់លងទាំងអស់យោមលងវែងលងវិលអីស្គាល់រហូតដល់លងទាំង4កាមោខៈពវោខៈតិដ្ឋោខៈអវិជោខៈស្គាល់អស់អនុថែបអូនហើយអីក៏ចេះអីចេះម្លេះបើចេះអញ្ចឹងខ្ញុំកណាប្រគិនពរអនុថែបួសរហូតកុំសឹកដើម្បីញាតញោមពុទ្ធបរិស័ទនឹងបាននិមន្តសម្ដែងធម៌ជាមួយខ្ញុំកណាទៀតអនុថែបអូនឃើញថាលោកទាំង4មិញខ្ញុំកណាមានការចាប់អារម្មណ៍ណាស់បើសិនជាញាតញោមពុទ្ធបរិស័ទមិនបានប្រយ័ត្នប្រយែងទេឆ្លងលោកនឹងមិនរួចទេឥឡូវដើម្បីឲ្យឆ្លងលោកនឹងរួចគេឆ្លងរបៀបម៉េចដែរអនុថែសូមឆ្លើយឆ្លងដោយគេកំពុងធ្វើបន់អញ្ចឹងឯងហើយប្រគុណម្ចាស់សូមនិមន្តជ្រាបជ្រាបហើយឆ្លងដោយកំពុងធ្វើប៉ុន្តែធ្វើនឹងធ្វើយ៉ាងម៉េចទៀតអនុថែសូមឆ្លើយនឹងឯងគេធ្វើបន់ឆ្លងគេធ្វើចឹងឯងញាតញោមជាពុទ្ធបរិស័ទប្រគិនពរអាត្មាថាឲ្យបួសរហូតណែអាត្មាបានរង្វាន់មួយពិសេសឲ្យញោមណាប៉ុន្តែលោកគ្រូផ្ដាំថាត្រូវចេះស្រឡាញ់គ្នាអ្នកបួសអ្នករៀនដូចគ្នាបានអីត្រូវចែកគ្នាឆាន់បានរបស់អីត្រូវចែកម្លែកហើយឥឡូវបើអាត្មានឹងយកតឯងពេករង្វាន់នឹងហាក់ដូចជាអាត្មានឹងលោពេកអញ្ចឹងបើបានរង្វាន់ល្អនឹងហើយត្រូវតែចែកគ្នាអញ្ចឹងសូមប្រគុណម្ចាស់នឹងបើឲ្យខ្ញុំកណានឹងនៅបួសរហូតខ្ញុំកណាចែករង្វាន់នឹងប្រគុណម្ចាស់ដែរហើយអញ្ចឹងឲ្យបានរហូតទាំងអស់គ្នាតែមកទៅស្មើគ្នាកុំឲ្យតែខ្ញុំកណាលោតឯងហើយអញ្ចឹងហើយសូមឲ្យទេផ្ដារុកអរិយថែរាសាទោសបរមីថែរាសាភ្នំបណ្ណន់ភ្នំសំពៅនឹងជួយថែរាសាជួយការពារប្រគុណម្ចាស់ប្រគ្រូត្បូងថ្មបបៃលិននឹងបួសឲ្យរហូតកុំឲ្យសឹកឯសោះហើយយំឯងកុំថាសាធុទៅសាធុអញ្ចឹងទៅបួសឲ្យរហូតកុំឲ្យសឹកញោមណាគ្រាន់សំដែងធម៌ជូនយាយតាជាពុទ្ធបរិស័ទហើយអញ្ចឹងហើយខ្ញុំបកករណាត្រេកអរណាស់បានប្រគុណទទួលអញ្ចឹងអារឿងឆ្លងនេះចង់ឲ្យឆ្លងរួចប្រពុតត្រង់សំដែងវិធីឆ្លងថាឲ្យចេះគេថាសទ្ធាយៈតរតិអោខាំងឆ្លងលងនឹងបានដោយសារសទ្ធាហើយអបមាទេណអនវៀងឆ្លងវិលវត្តសង្សារមហាធំធេងទៅបានដោយសេចក្តីមិនប្រមាទហើយវិរិយនេះទុកកម្មចេតិឆ្លងសេចក្តីទុកលំបាកបានតលព្យាយាមបើដឹងថាអត់អង្គច្រកឆ្នាំងឲ្យនៅដេកហាមាត់ចាំមិនម៉េចអង្កើតលព្យាយាមប្រឹងរបានវាបានឆ្លងផុតទុកហើយមួយទៀតបញ្ញាយៈប្រិសុចតិបើចង់ឲ្យបានខ្លួននឹងស្អាតបរិសុទ្ធចេះដឹងនឹងគេតើឆ្លងដោយបញ្ញាតើមានបញ្ញាហើយបើធោះអាមិនស្ដាប់ផងបានអីមានបញ្ញាញោមរៀនមិនរៀនធំស្ដាប់ផងចប់ឆ្លងអត់រួចទេអញ្ចឹងតើមានបញ្ញាដែរអាចឆ្លងបានអញ្ចឹងបើនិយាយពីលងមួយម៉ាត់ឆ្លងលងបានដោយសាសទ្ធាណាអង្គម្ចាស់ប្រគ្រូប៉ៃលិនសូមបួសរហូតសូមនិមន្តជ្រាបសាធុជ្រាបហើយទទួលហើយដឹងហើយឆ្លងលងទាំង4បានដោយសាសទ្ធាឆ្ងល់ទៀតទៅសទ្ធានឹងប្រែថ្មីអនុថែសុំឆ្លើយសទ្ធានឹងហីអាចារ្យបល័យស្រាប់ហើយមិនជួយប្រែទេខ្ញុំអាត្មានឹងបល័យវាមិនសូវឆ្អិនមិនសូវហ៊ានប្រែតែប្រែទៅវាខ្លាចឆៅហើយបើបល័យឆ្អិនដោយប្រគុណម្ចាស់ប្រែទៅវាមិនឆៅទេបើមិនជួសឬសួរអ្នកអាំងតែរបស់មិនទាន់ឆ្អិនណាទៅហ៊ានប្រែហើយចឹងឯងបានតែខ្ញុំកណាមិនទាន់ប្រែទុកឲ្យគ្រូបល័យនឹងប្រែហើយបើគ្រូបល័យមិនប្រែទេខ្ញុំកណាប្រែប្រគិនបើនៅឆៅក៏មកឆានប្រយ័ត្នហើមពោះសទ្ធាហ្នឹងគេប្រែថាជំនឿគេប្រែថាការជឿណាអង្គម្ចាស់សូមជ្រាបសាធុការជឿជំនឿគេជឿនឹងជឿអ្វីខ្លះជឿទៅលើអីសូមបកស្រាយមកទៀតមើលសូមបញ្ចេញមហិទ្ធិឫទ្ធិអេមានមហិទ្ធិឫទ្ធិបញ្ចេញទៅទៀតញោមឲ្យបកស្រាយបញ្ចេញមហិទ្ធិឫទ្ធិអាត្មាកុំតែគ្មានមហិទ្ធិឫទ្ធិទេបើមានបញ្ចេញឲ្យប្រគុណម្ចាស់នឹងខ្លាចតែហ្មងឥឡូវអត់មានមហិទ្ធិឫទ្ធិទេប្រគុណណាមៀតក៏តូចសំឡេងក៏តិចអញ្ចឹងហើយមហិទ្ធិឫទ្ធិចាញ់ប្រដៃជាប្រគុណណែ
ឥឡូវសធានឹងឯងគេជឿទៅលើអីខ្លះទី1ជឿកម្មទី2ជឿផលទី3គេជឿថាវិបាករបស់កម្មមនុស្សយើងពិតជាមានផលកម្មឯទី4នឹងគេជឿទៅលើការត្រាស់ដឹងរបស់ព្រះពុទ្ធគេជឿរបៀបម៉េចជឿកម្មនឹងគេជឿឲ្យម៉េចញោមណាអ្នកណាលូកភ្លើងនៅក្នុងក្តៅអត់មានយើងលូកភ្លើងអ្នកដតីក្តៅជំនួសទេអត់មានយើងអ្នកធ្វើបាបព្រះណាទទួលជំនួសអត់មានទេយើងអ្នកលូកភ្លើងគ្មានអ្នកណាទទួលជំនួសយើងទេគឺយើងអ្នកក្តៅយាយអ្នកហោបាយមិនដែលតាអ្នកឆ្អែតទេណាញោមណាព្រះគ្រូប៉ៃលិនអ្នកឆាន់មិនមែនយាយតាអ្នកឆ្អែតទេបើអញ្ចឹងអ្នកណាឆាន់នៅក្នុងឆ្អែតណាលូកភ្លើងនៅក្នុងក្តៅណាធ្វើនៅក្នុងបានអើធ្វើបនបានបនធ្វើបាបបានបាបខ្លះតើអញជឿទេកម្មផលអីអូតែមិនជឿខុសហើយខ្ញុំមិនជឿរបៀបម៉េចថាគ្មានណាម៉េចបច្ចុប្បន្នហ្នឹងបើមិនសម្លឹងមើលអត់ឃើញអត់ជឿមែនកម្មគេប្រែថាការងារការធ្វើឬអំពើឧបមាថាញាតញោមទៅស្ទូងទៅដកភួររស់អាហ្នឹងហើយកម្មគេហៅថាកសិកម្មឃើញទេការងាររួចដល់តែបានស្រូវបានស្រែបានចំការបានផ្លែផ្កាមកអាហ្នឹងគេហៅថាផលខ្ញុំឃើញទេអីបើអត់មានកម្មផលមិនត្រូវតែមានកម្មហើយមានផលហើយអ្នកទៅរកស៊ីចំនួនជួញប្រែលក់ដូរហ្នឹងគេហៅថាកម្មហ្នឹងពាណិជ្ជកម្មហើយដល់តែបានកម្រៃថ្លៃឈ្នួលមកអាហ្នឹងគេហៅថាផលខ្ញុំក៏ដែរកម្មផលមានពិតប្រាកដណាអ្នកធ្វើល្អបានផលល្អធ្វើអាក្រក់បានអាក្រក់ឥឡូវបើញាតញោមសាកធ្វើអាក្រក់មើលលោកកំពុងអទេសអីចឹងទាញបំណងមួយដើរវាយយេដួលពេញរោងហ្នឹងមើលបើមិនចាញ់ទៅមិនទាន់នេះប៉ូលីសមកចាប់ភ្លាមឬក៏ប៉ូលីសមកមិនទាន់កូនចៅគេចាប់វាយដួលនៅទីហ្នឹងខ្ញុំក៏ដែរធ្វើអាក្រក់ឲ្យអាក្រក់ភ្លាមអញ្ចឹងហើយថាគ្មានផលគ្មានកម្មអីមិនមានណាខ្ញុំណាហោវាគ្រាន់តែមុនហើយនឹងក្រោយទេហោឲ្យជាអ្នកធ្វើល្អចេះសាពះយាយតាទៅជូនម្នាក់មកស្លឹកម្នាក់មកស្លឹកអារូបតាទូនបើគេតសាអូយកូនពីណាគេល្អម៉ែលោកកោចេះធ្វើបន់ខ្ញុំក៏ដែរឲ្យផលល្អតែភ្លាមពេកអញ្ចឹងហើយអញ្ចឹងធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់គេជឿហោហើយមួយទៀតគេជឿនៅផលគេជឿមិនអ្នកកំពុងក្រសពថ្ងៃនឹងក៏ដោយក៏ប៉ុន្តែដាំពូជមានទុកអនាគតខ្លាចជាអ្នកមានណាញោមបច្ចុប្បន្ននឹងក៏ដោយអនាគតក្នុងជាតិនឹងក៏ដោយជាតិក្រោយក៏ដោយខ្លាចជាអ្នកមានប៉ុន្តែអ្នកកំពុងតែមានបានដោយសពថ្ងៃនឹងក៏ដោយអ្នកខ្លះកំពុងតែដាំពូជក្រសល់មិនធ្វើទៀនមិនធ្វើបត់មិនធ្វើដល់តែស្លាប់ចោលទ្រព្យសម្បត្តិទៅកាន់ក្រម្ដងហើយខ្វះអីញោមហើយអនន្តសាយថៃមានទ្រព្យសម្បត្តិមកក្រឹកអញមិនជឿកម្មអញមិនជឿផលអត់ធ្វើបន់អីស្រាប់តែស្លាប់ទៅកើតកំណើតជាអ្នកដាល់សុំទៀនគេណាញោមជាតិមុនជាសេដ្ឋីណាជាតិនឹងមកសុំទានគេដើរទៅដល់អាផ្ទះខ្លួនឯងជាតិមុនណាអាកូនខ្លួនឯងនឹងវាយអោបោះចោលទៀតឲ្យអ្នកបំរើវាយអោបោះលើកំណោសម្រាមខ្ញុំឃើញដែរបដៅកូនថាម៉េចថានេះកុំធ្វើបន់កុំធ្វើទានណាអញមិនជឿទេគេឃោសនាចិត្តភូតទេគេខ្ជិលរស់ស៊ីទេកុំធ្វើទីបំផុតអាកូននឹងវាយឲ្យខ្លួនឯងបោះចោលឲ្យកើតមកជាអ្នកសុំទានគេអត់ដឹងថាឲ្យខ្ញុំឃើញដែរប្រពុតមកដល់ទៅហ្នឹងបានឲ្យទៅហៅមកហៅមូលសរីហ្នឹងមកបានមូលសរីហ្នឹងមកដល់ទៅបានព្រះអង្គសម្ដែងប្រាប់ថាណែណែឯងស្គាល់ដែរមូលសរីហ្នឹងឪពុកណែឯងណែកុមារហ្នឹងឪពុកណែឯងណាមូលសរីថាអត់ទេមិនឲ្យខ្ញុំទេឲ្យខ្ញុំមិនមែនមកកើតថោកទាបចឹងទេឲ្យខ្ញុំស្លាប់ទៅព្រះមកទទួលឲ្យខ្ញុំទៅឋានសួគ៌បាត់ហើយមិនមែនមកកើតថោកទាបចឹងទេឲ្យខ្ញុំកាន់សាសនាព្រំមកទទួលឲ្យខ្ញុំទៅបាត់ហើយណោះខ្ញុំក៏ដែរទៅជឿអញ្ចឹងបានផងតាណែនឹងហើយអានន្តសេដ្ឋីឪពុកណែឯងណោះបើណែឯងមិនជឿទេណែឯងយកកុមារនឹងទៅងូតទឹកឲ្យស្អាតទៅបញ្ចុកបែឲ្យឆ្អែតទៅកុមារនឹងកប់កំណប់ទុក5កន្លែងបាទបើណែឯងចង់ដឹងនឹងឃើញឥឡូវញោមមកយកទៅងូតទឹកឲ្យស្អាតបញ្ចុកបាយទៅស្រាប់តែមានកម្លាំងដាវចង្អុលគាស់បានកំណប់5កន្លែងមែនអ្នកដែលមិនជឿញោមរាប់រយរាប់ពាន់គ្រួសារគេផ្អើលមកមើលហ្មងគេថាយីអស់ចាម្លេះលោកឲ្យពុទ្ធសាសនាគេជឿគេស្ដាប់ធម៌គេរងចាំឲ្យបានច្រើនអង្គព្រះអង្គសំដែងធម៌បានគេមកជុំគ្នាព្រះអង្គក៏សំដែងធម៌ក្នុងការនោះថាពតតាមតិតនមតិតិពាលោវិហញ្ញតិអត្តាហេអត្តណោណតិកតោពតតាកតោធនន្តិថាជនពាលកន្ទួកន្ទិញហួងហែងទ្រពអញមានកូនអញមានរបស់អញមានប៉ុន្តែទីបំផុតអាខ្លួនឯងនឹងមិនអាចការពារឃុំក្រងបានផងខ្ញុំឃើញណាត្រូវស្លាប់ចោលទៅទៅទេអត់មានបានយកអីទៅមកកាក់មកសែនសោះពុទ្ធបរិស័ទអារបស់ជាទីស្រឡាញ់មក
មាត់ភ្នែកតិចច្រមុះដែលយើងខំឆ្លាញ់ណាឆ្លោះកញ្ចក់លៀបក្រែមួយលៀបលុញង៉ែលុញង៉ែសក់នឹងលៀបឆ្នាំហាយឡាយដឹងប្រមាណដងនេះទីបំផុតបានដៃអាចារ្យភ្លុកលេងលាន់អាឆាវឆេះមុនគេអាសក់ហ្នឹងហើយចំណែកសាច់ដែលឯងឆ្លាញ់ណាលៀបង៉ែលៀបង៉ែទីបំផុតអាចារ្យភ្លុកឆ្កោះចោះឆ្កោះឡើងនៅសល់បានមកកញ្ចប់ខ្ញុំក៏ដែរទីបំផុតបើមិនដុតកប់ចង់បញ្ចប់បើមិនកប់ដុតទីបំផុតបើមិនដុតកប់ចង់បញ្ចប់បើមិនមកកញ្ចប់ភ្នោមួយអត់មានយកអីទៅបានសោះដល់អញ្ចឹងមហាជនដែលគេមិនជឿដែលគេមិនទាន់ជ្រះថ្លាពេលហ្នឹងគេនាំគ្នាជ្រះថ្លាគេនាំគ្នាជឿប៉ិនតែមានពួកមកក្រុមទៀតហើយខ្មាស់ទេអញជឿទេអញកប់កំណប់ទុកជាតិខ្លួនអញដឹងជាតិអញមកកាយកំណប់អញទៅអញធ្វើអ្នកមានដល់ឡកប់កំណប់ទុកទៅស្លាប់ព្រោះទៅកើតទៅជាសត្វកណ្ដោរាប់នឹងបាក់ចូលទៅលេអស់ទៅសេដ្ឋីមួយទៀតអើអញកប់ຕົកដែរមិនបាច់ខ្វល់អីជាតិក្រោយអញមកកាយធ្វើអ្នកមានស្រាប់តែស្លាប់ទៅវាអត់មានបននៅកើតជាមនុស្សកើតជាពស់ថ្លាន់ដេកខ្វិនលើកំណប់ទ្រពនឹងនៅតែនឹងរស់ស៊ីបានបានឯនៅនឹងគេឃើញពស់ថ្លាន់នឹងមិនព្រមទៅណាគេឆ្ងល់គេទៅសួរព្រះបងហើយព្រះអង្គចុះថ្លាន់មួយនឹងមិនព្រមទៅណានៅដេកនឹងវាមានរឿងអីព្រះអង្គបានព្រះអង្គថានងសេដ្ឋីនងសេដ្ឋីឈានមុននងគាត់កប់កំណប់នៅនងគាត់កើតទៅជាពស់ថ្លាន់ហើយគេមិនទាន់ជឿទេព្រោះមិនទាន់ឃើញផោះតាងប្រហែលថ្ងៃក្រោយថ្លាន់ងាប់គេទៅកាប់ដបោកនឹងមើលញោមហើយនៅប្រមាណកេះប្រមាណពីងសិតតមាសពេជ្រគាត់ដល់ចឹងហើយគេធ្វើបន់ទៅទៅឲ្យថ្លាន់នឹងគេជ្រះថ្លាអ្នកណាមិនជឿគេជ្រះថ្លាក៏ក្រឹកក៏ក្រឹកមករមងគេខំធ្វើបន់ណាញោមណាហាមើលឃើញដែរវាអញ្ចឹងអាចកើតទៅជាអមនុស្សអាចកើតទៅជាប្រេតអាចកើតទៅជាសត្វពីព្រោះថាយើងមិនបានជឿកម្មផលអញ្ចឹងគេជឿអញ្ចឹងឯងអោះសេដ្ឋីមួយទៀតបដៅកូនណាកុំធ្វើបន់កុំធ្វើទៀនមិនតែប៉ុណ្ណឹងទេគាត់អត់ដែលជ្រះថ្លាមិនដែលស្ដាប់ធម៌មិនដែលធ្វើបន់មិនដែលធ្វើទៀនហើយមិនតែប៉ុណ្ណោះទៀតសោតញោមហើយមានជេរបន្តិចផ្ដាសាដល់លោកទៀតអោះលោកភិក្ខុសង្ឃអីលោកអីលោកតងោលអីជេរបិណ្ឌបាតអីលោកមិនជ្រះថ្លាបិណ្ឌបាតនឹងជេរលោកទៀតដល់តែគាត់ស្លាប់ទៅគាត់កើតជាឆ្កែនៅក្រុមផ្ទះអាទ្រព្យសម្បត្តិនៅលើកូនគាត់នៅកូនគាត់ជាសេដ្ឋីហើយគាត់នឹងដឹងជាតិអាសត្វឆ្កែនឹងវាដឹងជាតិពីមកប្រាប់កូនថាអញអញឪពុកឯងហ្នឹងអញមកនិយាយប្រាប់ប៉ុន្តែដល់តែនិយាយទៅវាមិនចេញភាសាមនុស្សវាចេញតែភាសាឆ្កែហ្នឹងចិត្តទៅវោវោវោដាក់អាកូនណាអាកូនហ្នឹងវាយអាឆ្កែហ្នឹងយំទៅទៀតរាល់ថ្ងៃហើយវាមិនព្រមទៅណាអាឆ្កែហ្នឹងវាថៃវាចិត្តតែមកវោវោតាមប៉ិនមកប្រាប់ថាអញឪពុកឯងដល់តែពេលវានៅធ្វើរឹកដោយតែសែថៃអញ្ចឹងថ្ងៃមួយប្រពុតយាងទៅបិណ្ឌបាតស្ាប់ប្រមើលអូសាមណៈនេះអត់បាននេះមកលួចទ្រពអញមកដល់យកទ្រពកូនអញទៅស្កាត់ផ្លូវកុំឲ្យចូលទៅដល់ឈរពាំងផ្លូវព្រោះព្រះហ្មងព្រោះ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 ជេរបងបងចោលមុខថាណែលោកសេដ្ឋីពីជាតិមុនជេរថាគុតខ្លាំងហ្នឹងហើយបានកើតមកជាឆ្កែនោះហើយឥឡូវមកជេរថាគុតទៀតទៅអាវិជ័យឮទៅប៉ុណ្ណឹងភ្ញាក់ខ្លួនព្រឺតអើមែនអញជាតិមុនជាមនុស្សហើយតើរឿងអីក៏អញមកកើតជាឆ្កែអឺអត់បានស្ដាប់ធម៌អត់ជ្រះថ្លាជេរព្រះឥឡូវជើងបួនកតុយមួយមែនអៀនខ្លួនហ្មងខ្ញុំខ្លោបប្រឡាក់អាជាតលាក់កតុយគេចចេញពីព្រះអង្គហ្មងខ្មាស់គេណាអញសេដ្ឋីជាតិមុនជាមនុស្សឥឡូវមកកើតជាឆ្កែខ្ញុំគាត់ដែរនឹងហើយព្រោះតែមិនជឿអញ្ចឹងបានគេជឿកម្មជឿផលអ្នកនងអ្នកណាមិនជឿគេជឿណាញោមសម័យជំនាន់ដំដាច់ប្រសងគ្រាជួនណាតនោះមានលោកមហងនោះរៀបសកុតទៅឲ្យកូនសាសដាប់ជើងដសកប់លុយទុកឲ្យលោកអាកប់លុយទុកនឹងជើងដសហ្នឹងមកលៀនជាងដាប់តំណាប់ឲ្យចិត្តដាក់ដូចជើងដសវិញស្រាប់តែដល់លោកសកុតបាត់ទៅកូនសាសវានឹកឃើញអើលោកគ្រូប្រើអញឲ្យកប់លុយលុយហ្នឹងទៅណាដល់ហើយចេះនាំប្រពន្ធទៅមើលស្រាប់តែឃើញគេអត់តន់កាយពីជើងដសក៏ទៅកាយមើលទៅកោះដាប់ចេញមកវិញញោមអើយស្រាប់តែឃើញលុយនៅទាំងអស់មានជីងចក់មួយនៅហ្នឹងហើយរឿងវាអស់ចាម្លេះកាលពីអញដាក់វាអត់មានប្រហោងរុនអីចូលមកទេហុចពងជីងចក់ក៏មិនដាក់ដែរឲ្យចេះជីងចក់ហ្នឹងមកពីណាយករឿងហ្នឹងទៅសួរសម្ដេចប្រសង្គ្រីជួនណាតសម្ដេចប្រសង្គ្រីលោកអត់ថាមកទេលោកគ្រាន់តែសួរថាណាណាណែឲ្យកប់ថាអើលោកគ្រូម្ចាស់ហ្នឹងអាហ្នឹងវាមានអីទេមានតែម្ចាស់វានឹងឯង
ណែខ្លាចអារម្មណ៍វាជាប់ជំពាក់អីចឹងបានគេធ្វើបន់ឆ្លងហ្នឹងម្យ៉ាងគេជឿកម្មអីចឹងដែរនៅតែកត់អញសាលាអញខ្លងទ្វីអញគីឡូកឡាបជីងចក់នៅក្នុងទៅខ្ញុំណាអ្នកខ្លះអីចឹងគេប្របួលទៅសិលទៅមកកើតទេគ្មានអ្នកណាចាំផ្ទះអើបើធ្វើម៉េចបើវារវល់មែនក៏រវល់ប៉ុន្តែកុំភ្លេចថាមួយខែមាន4ដងឯងនៅផ្ទះនៅតាំងពីតូចទល់ប៉ុណ្ណឹងហើយឆ្លៀតអត់តាន់បានឯងកុំភ្លេចដល់ថ្ងៃស្លាប់កុំប្រកែកជាមួយយមបាលអីអើខ្ញុំមិនតាន់ស្លាប់ទេអត់មានអ្នកណាចាំផ្ទះតារំជាប់ជាពាក់ជាមួយផ្ទះនោះស្លាប់ព្រោះក្លាបជីងចក់នឹងជាងផ្ទះនោះឯងអត់ទៅណាទេខ្ញុំអត់តែសាភិខោបានជាពោថ្មីមួយមិនហ៊ានប្រើទេមិនហ៊ានប្រើទេស្ដាយជាពោខ្លាចកាចាស់ស្រាប់តែស្លាប់ព្រោះទៅទៅកាត់ជាចៃខ្មោតនៅនឹងជាពោនោះទៅខ្ញុំឃើញដែរហើយចឹងហើយចឹងយាយតាចឹងដែរចៅទិញមកកត្រក់ស្លាកម៉ាខោអាវជូនអីកុំលាក់ទុកយូរពេកប្រយ័ត្នតែស្លាប់ព្រោះទៅចៃខ្មោតនៅខោអាវនោះហើយចឹងហើយអ្នកខ្លាំងទៅបន់ទៅទៀនទៅអង្ការតិចគ្មានណាមើលបលែថែចំការអើបើវារវល់មែនក៏រវល់ហើយធ្វើម៉េចពេលស្លាប់ទៅក៏មកជាប់ចំពាក់ប្រយ័ត្នតែស្លាប់ព្រោះទាំងកៅនៅនឹងបលែនោះហើយតែដូចជាស្ដាច់ម្ងរៀបស្លាប់ទៅស្ដាយអំពៅយីអញមិនទាន់បានកាប់អំពៅថ្វាយព្រះផងស្ដាយអំពៅស្លាប់ព្រោះទៅកាច់ទាំងកៅនឹងដើមអំពៅខ្ញុំក៏ដែរអញ្ចឹងបានជាគេឆ្លងហ្នឹងហើយផុតពីអញបានជាវាមានរឿងជំនឿខ្លះថាមិនបានឆ្លងខ្លាចកើតទៅជាកាចាញ់ចែកទៅជាកលាបជីងចោលហ្នឹងមកពីនៅជាប់ចម្ពាក់របស់អញខ្ញុំណាអញ្ចឹងសទ្ធាគេជឿច្បាស់អញ្ចឹងគេជឿកម្មជឿផលជឿវិបាករបស់កម្មហើយគេជឿទៅលើការត្រាស់ដឹងរបស់ព្រះពុទ្ធព្រះអង្គពិតជាត្រាស់ដឹងមែនហើយអញ្ចឹងទៅបានគេគោរពបូជាកុំតែបានព្រះត្រាស់ដឹងហ្នឹងក៏បីយើងមិនដឹងគុណពុកមិនដឹងគុណម៉ែទេកັບបច្ចៈគ្នាលួចឆក់ប្លន់ហ្នឹងរត់តបាបរត់ទៅនរកវល់វល់ហ៎អញ្ចឹងគេជឿទៅលើការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធនឹងឲ្យសទ្ធាគេព្រះថាការជឿអញ្ចឹងមើលទៅសូរិយាអស់ស្ដងគុតអាលុតបសោសែងពីផែនផោះសទ្ធាទៅហើយសារិកាចូលដេកសេកចូលទនំខ្មុំក៏ចូលប្រកើងយាយតាតំណងជាចុកជើងភិក្ខុសង្ឃយើងក៏ប្រហែលជាចុកចកេះចុកចកងហើយបើអ្នកក៏ចង់រំវងប្រហែលជាកំពុងតែស្រឿចកេះហើយម្សិលកុនក៏ចិត្តប្រឆេះយើងនឹងក៏វាគួរតែប្រឈប់ហើយបើប្រគុណម្ចាស់នៅតែសួរតលយប់ខ្លាចក្រែងអស់អ្នកយ៉ាងកាញ់ទៅដឹងសូមនិមន្តជ្រាបសាធុសាធុជ្រាបហើយអនុថែប្រកែអីក៏ប្រកែម៉េះរោរោអាត្មាភ័យដល់ខ្លាចតែដាច់ទាំងហើមវីវោទៀតមើលទៅញាតិញោមពុទ្ធបរិស័ទទាំងឡាយហើយឥឡូវចិត្តចប់ប៉ុន្តែបើសួរមិនឲ្យអស់ដូចជាមិនអស់ចិត្តសោះព្រោះកន្លែងនេះជាទឹកដីទី1ដែលមកសំដែងសំដែងចំនួនដែលមិនបានមកត្មងនោះថាសល់តែមកសំនួរទៀតទេសំនួរហ្នឹងអនុថែប្រងព្រៀបរៀបចំខ្លួនទទួលហើយតែឆ្លើយមិនរួចទៅពេញវិញអត់ឲ្យជិះឡានឲ្យជិះកង់អនុថែមានលក្ខខណ្ឌមួយសំនួរអនុថែលោកបានបកស្រាយមកឃើញថាត្រូវអស់ហើយសទ្ធាមានប្រមាណយ៉ាងត្រូវហើយធម្មតាមនុស្សកើតមកមានអំណាចខុសៗគ្នាហើយសទ្ធាហ្នឹងក៏ប្រហែលជាមានអំណាចដែរខ្ញុំកណាឆ្ងល់សទ្ធាហ្នឹងតើមានអំណាចប្រមាណយ៉ាងអ្វីខ្លះអនុថែសុំឆ្លើយមានអំណាច6យ៉ាងយ៉ាងនេះខ្លះយ៉ាងនោះខ្លះសុំនិមន្តជ្រាបយ៉ាងនេះខ្លះយ៉ាងនោះខ្លះសុំនិមន្តជ្រាបមិនជ្រាបទេយ៉ាងនេះនឹងយ៉ាងម៉េចយ៉ាងនោះនឹងយ៉ាងម៉េចសុំនិមន្តឆ្លើយសទ្ធាមានអំណាច6ចាំមើលខ្ញុំកណាររាប់ប្រគិន1 2 3 4 5 6អំណាចសទ្ធា6យ៉ាងនឹងសុំនិមន្តអូរាប់មែនញោម1 2 3 4 5 6ឲ្យរាប់រាប់មែនអនុថែបកែរាប់អត់មានខុសទេចង់ដឹង6យ៉ាងនោះអ្វីខ្លះ1អ្វី2អ្វី3អ្វីរហូតដល់6ហ្នឹងតើជាអ្វីសូមនិមន្តបកស្រាយបបិទ្ធប្រគុណម្ចាស់ដ៏មានធ្គាមខ្លាចកាខ្លីជាកងដូចសេចភ្នែកមន់ព្រៃដំណើរតម្រៃសំដីល្អស័កសួរធោះកណ្ណយ៉ាងល្អិតសួរតាំងពីភ្លឺសួរតលងឹតសួរមិនចេះគិតសួរតលភ្លឺទៅឥឡូវសួរឲ្យដាក់លក្ខខណ្ឌទៀតញោមឲ្យជួយអាត្មាថាបើឆ្លើយមិនត្រូវត្រឡប់ទៅវិញមិនឲ្យជីឡានទៅទៀត
ឲ្យជីកង់ហើយតាំងពីកើតពោះម៉ែពោះឪមកទល់ប៉ប៉ុណ្ណេះមិនដែលជីទេកង់អាត្មានោះហើយនៅស្រុកកំណើតខ្ញុំកណាក៏គេមិនដែលជីកង់ដែរគេជីតាកែបគេទុកកង់ឲ្យវាវិលហើយបើយើងជីកង់វាវិលអត់ម៉េចហើយចឹងខ្ញុំកណាសុំមិនជីកង់ឲ្យសុំជីកែបហើយបើប្រគុណម្ចាស់ចេះជីឲ្យមកជីចោះកង់នោះនោះដោះកែបចេញទៅហើយចឹងខ្ញុំកណានឹងឆ្លោយប្រគេនអំណាចសទ្ធានឹងឯងវាមាន6យ៉ាងទី1គេហៅថាសទ្ធាកាលៈសទ្ធានឹងជាគ្រឿងចម្បាំងទី2សទ្ធាសនេហៈសទ្ធានឹងជាជាប់កាលទី3សទ្ធាធនៈសទ្ធានឹងជាទ្រព្យទី4សទ្ធាពីជាសទ្ធានឹងទីជាពូជឯទី5គេហៅថាសឋន្ត្រិយៈសទ្ធានឹងជាធំឯមួយទៀតគេហៅថាសទ្ធានឹងឯងសទ្ធានាវីសទ្ធាជាគ្រឿងចម្លងទី6ខ្ញុំណាឥឡូវចាំមើលបកស្រាយបន្តិចបន្តិចប្រកេនដើម្បីឆ្លងរបស់របរនឹងទៅបានឆ្លងលងនឹងរួចគឺគេមិនមែនយកសទ្ធាកនដើកឬសទ្ធាកៅស៊ូមកឆ្លងទេអាម៉េចសទ្ធាកនដើកអាម៉េចសទ្ធាកៅស៊ូញោមស្គាល់សត្វដើកដែរអត់ដើកមកបែបនោះវាលៀនក្បាលចេញមកហើយតែគេលុកដៃទៅវាលឹបចូលទៅវិញអាសទ្ធាបែបហ្នឹងក៏ឆ្លងអត់រួចដែរអញប្រងធ្វើដែរវត្តហ្នឹងអញប្រងចូលកសាងដែរប៉ុន្តែដល់គេមានមុខមានមាត់គេអ្នកមានគេចេញធ្វើអញមិនបាច់ដកខ្លួនទៅធ្វើវត្តផ្សេងវិញកុំឲ្យថាអញហ្នឹងលុកលុយគេណែអាហ្នឹងសទ្ធាកនដើកឆ្លងមិនរួចទេបងប្អូនកូនចៅអញ្ចឹងអ្នកខ្លះអញប្រងកសាងនេះកសាងនោះដល់គេគេធ្វើអាមិនបាច់ធ្វើគេទេឲ្យគេធ្វើចុះណែអាហ្នឹងក៏ឆ្លងមួយបងប្អូនកូនចៅខ្លះធ្វើបន់ឲ្យម៉ែឪប្រពន្ធក្តាច់ប្តីឯងនៅស្ងៀមកុំមាត់ចាំស្ដាប់មើលគេបើថ្លៃមេក្រូគេចាញ់ហើយយើងនៅឲ្យស្ងៀមចាំថ្លៃរោងអើបើថ្លៃរោងឯអាប្អូនវាចាញ់ហើយនៅឲ្យស្ងៀមចាំថ្លៃមហូបហើយបើអាមហូបនឹងប្អូនវាចាញ់ហើយនៅឲ្យស្ងៀមចាំអាខ្វះប្រមាណចាំយើងផងចាញ់ដែរប៉ុន្តែដល់តែមានគេផងចាញ់ដែរលឹបទៅវិញហើយចែមកវត្តឃើញថាខ្វះអីញោមឧបមាថាខ្វះប្រគុណឬក៏ខ្វះម៉ាស៊ីនភ្លើងអីផងដាក់ម៉ាស៊ីនភ្លើងស្រាប់ហើយនោះលឺគេថាដាក់ម៉ាស៊ីនភ្លើងដែរអើបើចង់អញមិនបាច់ចាញ់លុយកសាំងទេឲ្យគេដាក់ទៅអាហ្នឹងសទ្ធាលឹបដូចកោនដាកខ្ញុំណាហើយអញ្ចឹងតលយើងហ្នឹងក៏មិនយកសទ្ធាហ្នឹងអាសទ្ធាមួយទៀតសទ្ធាកៅស៊ូអាសទ្ធាកៅស៊ូតែគេទាញមកវាយឺទៅហើយដល់គេលែងទាញវាទាញត្រឡប់មកវិញមកអាហ្នឹងគេទាញណាមកវត្តអាកសាងនេះមួយតឯងដាក់10,000ទៅរៀងមានមុខមានមាត់ជាងគេអា10,000ក៏10,000ទៅចុងក្រោយអង្គុយស្ដាយក្រោយអញថាចូលតែ5,000នេះមិញប៉ះអានោះវាថាកដាលចំណោមថាអញ10,000ទៅអញ្ចឹងដាក់10,000តាមទៅកុំឲ្យថាអញនឹងកំណាញ់ហើយជើងកាលកសាងនេះនោះហ่าតើឯងរៀងគ្រាន់បើជាងគេមានមុខមានមាត់ធ្វើការធំផងដាក់50,000មកអើកុំឲ្យខ្មាស់គេកុំឲ្យគេថាអន់ណា50,000ក៏5ទៅចឹងដាក់ហើយអង្គុយស្ដាយហេឯងថាចូលតែ20,000អីទៅបានហើយប៉ុន្តែវាថាអញកដាចំណោមចឹងហើយបើវាមិនថាអញ្ចឹងបើមិនចូលតាមវាខ្លាចអន់កុំឲ្យចាញ់ចិត្តវាដាក់50,000ប៉ុន្តែដាក់ហើយអង្គុយស្ដាយណែអាហ្នឹងសធាកៅស៊ូយឺតតាមគេទាញបងប្អូនណាអើមើលធ្វើបន់ជូនម៉ែម្ដងឯងបងគេចាញ់ច្រើនតិចមកដាក់20,000មកអើពីក៏ពីទៅអត់ដាក់20,000មក20ក៏20ទៅប្រហែលជាគេទាញហើយបើគេមិនទាញអត់ដែរគេថាប្រមាណប៉ុណ្ណោះញោមណាហើយអញ្ចឹងសទ្ធាហ្នឹងក៏ឆ្លងរួចដែរញោមហើយអញ្ចឹងកុំឲ្យសទ្ធាមួយទៀតហ្នឹងអាសទ្ធាកនដាក់នឹងសទ្ធាកៅស៊ូមានមួយទៀតចេះចង់កសាងអីមួយប្រើល្បិចអើបងប្អូនអើយខ្ញុំជឿព្រះដាក់វត្តស្វាយប្រគៀបម៉ងមកបងប្អូនណាចូលដាក់ប្រូក្រាមឲ្យ1,000ហ្មងចែកគ្រប់ជ្រុងចែកចែកទៅដល់គេចូលបានច្រើនគ្នាពេកមករួចខ្លួនថ្លៃព្រះហ្នឹងសល់លុយទៀតដល់សោកសបាយហេឯងគិតទៅច្រឡាក់ឆ្លាតដែរឯងមានបញ្ញាដែរឃោសនាទៅមកប្រើរួចខ្លួនបាត់គ្មានបាច់អស់ឲ្យមរៀលឃើញនេះបានភ្លាមអូអត់តន់ដឹងបនចាញ់គេបាត់
គេតដាមយកប៉ុនអស់ឯងអត់មិនគិតទេជាតិក្រោយគេកើតឡើងគេមានជាងឯងឯងអន់ជាងគេអត់គិតទេហើយខ្ញុំគិតដែរឲ្យធ្វើប៉ុនចេះតែប្រមូលគេពេកអត់គិតចេញខ្លួនឯងកើតឡើងសបោទៅញាតទេញោមហើយសបោណាស់ញាតថ្ងៃអាធិលមិនទាន់ទេឡើងឲ្យទៅហឹងពេញផ្ទះហោះស្គមមិនទាន់វាយប៉ោតហ្នឹងក៏បានដែរប៉ុន្តែទ្រព្យសម្បត្តិមិនសូវមានគេប្រមាណទេញោមសបោទៅញាតសតណាអាហ្នឹងមកពីអីចូលចិត្តណាស់ធ្វើប៉ុនហៅទៅញាតហើយម្នាក់ទៀតនោះអាងតែមានលុយមិនបាច់ហៅពីណាទេធ្វើអីធ្វើដាច់មុខតែឯងមិនបាច់ប្រាប់គេអានឹងដល់កើតឡើងមានទ្រព្យសម្បត្តិប៉ុន្តែវាក្រកូនវាក្រក្រញាតទៅខាងលិចគេមិនត្រូវជាមួយទៅខាងកើតគេមិនត្រូវជាមួយអាភ័ពបងអាភ័ពប្អូនអាភ័ពទាំងកូននោះវាខ្សត់ក្ររហូតតែមកក្របគ្មានទៅទៀតណាអានឹងមកពីឯងនឹងមិនហៅគេសោះបានគេធ្វើប៉ុនដាក់ប្រូក្រាមផ្សព្វផ្សាយចែកគេឲ្យវាដឹងផងអញ្ចឹងបំពេញសទ្ធាខ្ញុំណាកុំឲ្យថាហាកសាងអីនេះនោះមួយទៅប្រាប់តែគេទៅមកបងប្អូនណាបងប្អូនធ្វើប៉ុនជូនម៉ែមកចេញមកខ្វះប្រមាណទុកឲ្យខ្ញុំអ្នកប្រគប់ដល់គេចេញរួចទៅគេគ្រប់បាត់ឲ្យឯងមិនបាច់ប្រគប់ទេកុំឲ្យអញ្ចឹងឯងសោះហើយបើគេចេញរួចប្រគប់អាហ្នឹងយើងយកទៅធ្វើអីផ្សេងទៀតទៅខ្ញុំណាហើយសទ្ធាមានអំណាចទាំង6ហ្នឹងទី1សទ្ធាកាលៈសទ្ធាជាគ្រឿងចម្បាំងចម្បាំងអាម៉េចអូញោមឯងបើកុំតែមានសទ្ធាជួយច្បាំងស្មានតែមករួចនិយាយតាចំណាស់ប៉ុណ្ណឹងហ្នឹងស្មានណែអង្គុយឲ្យចៅច្បាច់ជើងមើលទូរទស្សន៍ឲ្យនោះស្រួលសម្រាប់ឲ្យចៅឯណោះប៉ុន្តែដោយសារតែមានសទ្ធានឹងជាគ្រឿងចម្បាំងចម្បាំងជាមួយចិត្តកំណាញ់ថាប្រងធ្វើប៉ុនចិត្តថ្នែកុំធ្វើណា100មរៀលមកកាក់មួយសេនងាយរោបានទេខំលក់ខំដោបេះបលែងសំតមបាន10000យកធ្វើប៉ុននេះខ្វះខ្វះអស់ហើយបានសទ្ធានោះវាថាណែនៅប្រមាណឆ្នាំទៀតងាប់បាត់ហើយប្រយ័ត្នគេអាយុតំណាលនឹងឯងគេស្លាប់ទៅចង់អស់ហើយឃើញអីហ៎ថ្ងៃណាមួយឯងស្លាប់ទៅបានអីសង្ឃឹមអើមែនបីអញគួរធ្វើប៉ុនហេធ្វើទីងទួចបានគំធ្វើច្រើនតែអស់លុយសទ្ធាថាណែគិតផងឪពុកម្ដាយនេះគាត់អ្នកមានគុណណាគាត់ណាងូតទឹកឲ្យយើងមួយថ្ងៃដឹងប្រមាណដងទេហើយដោះក្អែលឲ្យយើងមួយថ្ងៃដឹងប្រមាណដងទេតម្រាំយើងចេះងូតទឹកខ្លួនឯងមិនដឹងគាត់បោកក្អែលឲ្យយើងដោះក្អែលឲ្យយើងប្រមាណដងទេព្រោះយើងធ្វើអីជូនគាត់ឲ្យនៅជាពាក់គុណគាត់ហ៎អញ្ចឹងជាពាក់ខ្លាំងណាស់ហើយអញ្ចឹងគួរតែចំណាយធ្វើប៉ុនឯម៉ែឪឯណោះភ្ញាក់ខ្លួនព្រឺតអើមែនវៃឯងបើបានមានមុខមាត់រស់រៀនមានជីវិតប៉ុណ្ណឹងដើរដោយសារម៉ែអ្នកបង្កើតម៉ែអ្នកចិញ្ចឹមដែរហើយអញ្ចឹងហ៊ានចំណាយធ្វើប៉ុនយើងប៉ុណ្ណេះដោយសារសទ្ធាជួយច្បាំងសទ្ធាទី2គេឲ្យឈ្មោះហៅថាសទ្ធាសនេហៈសទ្ធាជាជាប់កើបាត់ចិត្តទៅដល់ស្រុកគេស្រុកឯងអាត្មាលឺតំណែងមិនខ្វះទេគេអូសទាញអើណាកុំតែជឿសាសនាប្រពុតសាសនានោះគ្មានចម្រើនទេនាំឲ្យប្រទេសជាតិក្រនាំឲ្យមនុស្សយើងនឹងខ្ជិលអូមកជឿសាសនាខ្ញុំនេះរឿងរឿងរឿងនេះចម្រើនបានព្រះជួយញោមមកឃោសនាខុសទាំងអស់តាមពិតអ្នកក្រមកពីមិនធ្វើតាមព្រះព្រះថាឲ្យណឯងខំរស់ស៊ីខំថែរកតាខំការពារទ្រព្យសម្បត្តិខំប្រឹងព្យាយាមឯងមិនប្រឹងព្យាយាមប្រឹងតដាល់តែបគប់ប្រព្រឹត្តនៅលបែងផ្ដេសផ្ដាបានជាវាហិនខ្ញុំក៏ដែរហោះហើយចឹងនាំជាតំណោះនាំអីសពបែបយ៉ាងហើយចឹងពុទ្ធបរិស័ទគេឃោសនាប្រខុសកម្អោយើងជឿចឹងទៅបានសទ្ធានឹងវាបាត់ចិត្តឲ្យជាប់ថាណែលោកអើយខ្ញុំនឹងជឿពុទ្ធសាសនាតាំងពីដូនពីតាខ្ញុំមកខែចូលឆ្នាំខែភ្ជុំបិណ្ឌគេមកធ្វើបុណ្យភ្ជុំឆ្នាំភ្ជុំកឋិនអីសប្បាយក្រឹកក្រែងអស់យ៉ាងណាគេមិននេះទេគេមកជួបជុំបងប្អូនកូនចៅគេសប្បាយណាហើយអ្នកខ្លះទៅចូលសាសនាណែនោះត្រឡប់មកវិញគេលែងស្ដីរអឯងងប់ទៅគ្មានអាណាមកចិត្តអីចឹងភ័ព្វខ្លួនណាហើយណែឯងមិនបាច់មកទាញខ្ញុំទេខ្ញុំជឿយកលុយណែឯងទៅកាន់សាសនាណែឯងយកលុយណែឯងប៉ុណ្េះម៉ឺនប៉ុណ្ណោះពាន់ទីបំផុតខ្ញុំចាយលុយណែឯងអស់ខ្ញុំទៅកើតរੂកទៅកើតប្រែតរាប់លានសែនឆ្នាំនោះខ្ញុំមិនសុខចិត្តទេចឹងឯងខ្ញុំជឿសាសនាពុទ្ធជាប់ទោះបីនៅចម្ងាយមេឃដីត្រូវសមុទ្រក៏សុខចិត្តកាន់សាសនាពុទ្ធមកធ្វើដែរនឹងអំណាចសទ្ធាហៅថាសទ្ធាសនេហៈវាបាត់ចិត្តជាប់នឹងពុទ្ធសាសនាសទ្ធាមួយទៀតគេហៅថាសទ្ធាធនៈមានទ្រព្យសម្បត្តិសពថ្ងៃហ្នឹងអាស្រ័យពីមានសទ្ធាជាទ្រព្យមានសទ្ធាធ្វើបុណ្យពីជាតិមុនមកបានជាយើងកើតឡើងមានទ្រព្យសម្បត្តិនឹងនោះ
ហើយសទ្ធាមួយទៀតសទ្ធាពីរជាមានពូជកើតជាមនុស្សហ្នឹងក៏អាស្រ័យសទ្ធាបានធ្វើបុណ្យណាបើក៏មិនចឹងម៉េចទៅកើតជាគោកបីតម្រីសេះឆ្កែឆ្មាអស់ហើយញោមដោយសារមានសទ្ធាជាពូជណាញោមណាហើយសទ្ធាមួយទៀតថាទៅសទ្ធាសធិនត្រីយៈសទ្ធាជាធំបើក៏តែមានសទ្ធាជាធំមិនមកទេយកឡានដឹកក៏មិនមកដែរហើយដល់តែមានសទ្ធាជាធំហើយមិនបានឡានជិះដើរមកទៀតយាយតាខ្លះនោះដោយសារអីចេណាស់ប្របិននឹងតស៊ូមកដោយសារសទ្ធាជាធំអូសទាញឲ្យមកបានអង្គុយទៅលោកទេសពីវាមកនោះឆ្ងល់ទៀតលោកគ្រូខាងលិចនោះសួរគេសួរព្រមជប់ឯអញចុកចកេះចុកចកងចឹងងប់ឯហ្នឹងអញចង់ទៅផ្ទះថ្ងៃហ្នឹងណាបើកុំតែអញមានសទ្ធានឹងវាទាញមកក៏មិនអញមិននៅអង្គុយស្ដាប់ទេញោមគាត់ទៅផ្ទះបាត់ហើយដោយសារសទ្ធានឹងវាជាធំខាត់កំឲ្យទៅបន្តិចទៀតចប់ហើយយ៉ាងច្រើនតែប្រគ្រូខាងកើតលែងឆ្លោចប់ហើយហើយញោមគាត់ហើយដល់អញ្ចឹងទៅសទ្ធាមួយទៀតសទ្ធានាវីបើមានសទ្ធាទៅចម្លងទ្របយើងទៅបានញោមឲ្យពេលស្លាប់ទៅជូនទ្របទៅជាមួយទៅធ្វើទីប្រជាយកទៅអត់រួចទៅធ្វើមែនទៅធ្វើកន្លែងបូជាទៅធ្វើកន្លែងគេបច្ចោះយ៉ាងច្រើនអាចារ្យភ្លុកប្រមូលមកវិញឲ្យកូនចៅទាំងអស់ហ្នឹងអញ្ចឹងយកទ្របទៅជាមួយអត់បានទេបានយើងចម្លងទ្របទៅឯហើយគឺធ្វើបន់ណាញោមណាផ្ញើទ្របទៅមុនណន្តយាឧបាសកគ្រាន់តែធ្វើបន់ឯហ្នឹងវាមានផុសចាំឯណោះចាំញោមក៏ដែរហើយយើងចឹងដែរគេធ្វើផ្ទះគេធ្វើវិឡាសពបែបយ៉ាងជុំកាគេធ្វើចាំយើងនឹងឯងយើងស្លាប់ពីនេះទៅទៅកើតកន្លែងនោះឯងជើងចម្លងទ្របយើងទៅឯតាហើយមកបែបទៀតហ្នឹងញោមមកទ្របសម្បត្តិយើងហ្នឹងពេលស្លាប់ទៅយើងធ្វើបន់ទុកចឹងប្រហែលផ្ញើឲ្យចូលធនាគារព្រះទេពេលពលធនាគារគេបច្ចុប្បន្នហ្នឹងយើងស្លាប់ទៅមកកើតជាតិក្រោយគេលែងឲ្យបើកឲ្យខុសកាយដៃគ្នាគេអត់ទទួលស្គាល់ទេហើយធនាគារព្រះយើងផ្ញើឲ្យចឹងទៅយើងកើតជាតិក្រោយគេកំណត់មកឲ្យយើងទទួលយកទ្របសម្បត្តិនឹងវិញអត់បាត់អត់បង់ទេនឹងអំណាចសធាប៉ុណ្ណឹងឯងប្រគុណម្ចាស់បើកឲ្យសួរមកសរៃប៉ុន្តែសួរឲ្យឆ្លើយខ្លួនព្រះអង្គវិញផងខ្ញុំកណាគិតថាសូមបញ្ចប់ប៉ុណ្ណេះឲ្យប្រគ្រូប៉ៃលិនសូមនិមន្តជ្រាបសាធុជ្រាបហើយអនុថែបកកែអើយបកកែប៉ុន្តែសូមតែមួយទៀតទេណាអនុថែមួយនឹងមិនសួរទេប៉ុន្តែសូមឲ្យលើកពីអានសង្ឃកាលណាបើធ្វើស្រែចង់បានស្រូវធ្វើចំការចង់បានផលហើយបើជួញចង់ចំណេញហើយចុះបើធ្វើបន់វិញអញ្ចឹងតើបានអីដែរអានសង្ឃនឹងយ៉ាងណាទៅដែរបើមិនសួរពីអានសង្ឃដូចជាមិនសមមកញោមខំស្កាត់ពីនាយធ្លាក់មកដល់អាយពីសហរដ្ឋអាមេរិកមកដល់ស្វាយបកៀបជាស្រុកកំណើតកើតជាកលែងកប់តងសក់នៅកលែងនេះបានជានិកស្រុកមកធ្វើកសាងសំណង់ព្រោងព្រាតតាំងពីសាលាបល័យកត់ថ្មីព្រះវិហារខ្លោងទ្វារមន្ទីរចូលបច្ច័យផ្លូវថ្នល់សាលារៀនសពបែបយ៉ាងនិកថាស្រុកកំណើតជាកលែងកប់តងសក់បានជានិកស្រុកមួយលើដញ្ញិតញោមជាពុទ្ធបរិស័ទបានចូលរួមតើគាត់ធ្វើនឹងបានអានសង្ឃយ៉ាងណាដែរអនុថែសូមនិមន្តលើកមកបច្ចៈទៀតមកមើលសូមនិមន្តផានតេថេរៈអីតន់បាត់ហត់ផងញោមណាបើនិយាយពីម៉ាស៊ីនវិញកំពុងប្រឆេះងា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 ងក្តៅពេកប្រលុតបន្តិចស្រាប់តែឲ្យល្បីបន្តទៀតអោប្រគុណម្ចាស់ប្រគ្រូត្បូងថ្មបប៉ៃលិនប្រគ្រូត្បូងពេជ្រមិនផ្លិចសួរសំឡេងប្រគុណម្ចាស់ស្រួយស្រាប់សັບភាសាដោយសັດសារិកាឬលវីជេកយាយយាយបានលឺព្រឺអស់កាយាយាយយាយផ្លិចស្លាតាផ្លិចបរិយកុមារាកុមារីផ្លិចលេងដីរត់មកស្ដាប់ធម៌ប្រគ្រូប៉ៃលិនហ្នឹងណាឥឡូវញោមមកធ្វើម៉េចអាត្មាថាចង់បញ្ចប់ហើយបើប្រគុណម្ចាស់នៅតែសួរសួរមកសំណួរហ្នឹងទៀតណាហើយឆ្លើយបន្តិចបន្តួចទៅតាមពេលវេលាចុះញោមណាព្រោះថាអាត្មាមិនដែលបានមកស្រុកនេះដែរហើយអញ្ចឹងបានមកដែរប៉ុន្តែមកមិនដែលទេទេទៅថ្ងៃនេះទេមកពីមុនឲ្យសំដែងហ្នឹងហើយបើអញ្ចឹងហើយមកម្ដងសំដែងជំនួសអាថ្ងៃមិនបានមកតែមកទៅហើយវារួចគ្នាណាញោមអញ្ចឹងប្រគុណម្ចាស់ញាតិញោមហើយការធ្វើបុណ្យសន្ធានវាសុទ្ធតែបានបុណ្យបានអានិសង្ឃពិតប្រាកដណាស់តើអានិសង្ឃបានយ៉ាងណា
បើនិយាយពីមានធរកតញ្ញូរំលឹកដល់គុណមេត្តាបៃតាកលែងកំណើតកើតជានឹងទេវតាតាមថែអាសាជនិតមហាស្នេហ៍ប្រកែបំផុតធ្វើដំណើរផ្លូវទឹកផ្លូវគោកផ្លូវជលធិទៅត្រូវវាខ្លបខ្លាចចាញ់រិទ្ធីមូលមីជាមិត្តស្និទ្ធស្នេហាមានភ័យអសន់តាមផ្លូវគោកមិនក្លាប់មិនភ្លុកតាមផ្លូវទូកក៏វាមិនលងក៏វាមិនលិចទេវតាការពារអាសាជានិតរកបានតិចចេះតែកលិចបានច្រើនតាំងពីបាតដៃទៅទេរហូតដល់ឡើងជាសែថៃអាស្រ័យបនអាស្រ័យកុសលទេវតាប្រអិនរៀបចេញទៅណាមកណាថ្វាយអង្គមពីលើមកនាតលៃទេវបុត្រចេះតែឃើញថ្វាយអង្គមគ្រប់ប្រទិសសួរថាថ្វាយអង្គមណាណាថាណាណាគេចេះគោរពចាស់គោរពទុំតកោរៀមច្បងដឹងគុណមេត្តាបៃតាស្គាល់បងស្គាល់ប្អូនគោរពថ្វាយអង្គមសពះណ្នងដល់ប្រអិនថ្វាយអង្គមទេវតាក៏ថ្វាយអង្គមក៏សពះតាមឃើញតែសពខ្ញុំសុខចម្រើនណាស់ញោមមានអ្នកខ្លះទៅរកស៊ីចំនួនជួញប្រែមានអ្នកទៅទៅហ៊ានដល់អញ្ចឹងរៀបទៅក៏ដឹងគុណមេត្តាបៃតាដល់ទៅពេលទៅសម័យថ្ងៃមួយនោះមានពួកម៉ាក់នោះគេសុំតែកេះអុចប្រៃហើយវាស្រាប់តែឲ្យតែកេះគេអុចប្រៃតែកេះនោះវាជ្រុះដល់វាជ្រុះទៅរកវាមិនឃើញសោះអាអ្នកប្រមាណអ្នកដែលគេមិនបានដឹងគុណម៉ែអើយគេដើរទៅចោលមិនបាច់ទៅចាំណាយយូរយូរដើរទៅមុនទៅទៅជន់មានផ្ទុះក្តាំងស្លាប់ទាំងអស់គ្នាប្រមាណអ្នកនោះហើយម្នាក់ពីរអ្នកនោះនៅរស់ហើយហេតុដល់តែគេផ្ទុះមានហើយបានរកតែកេះឃើញស្រាវជ្រាវមើលទៅថាមកពីអីមកពីនៅនឹងដឹងគុណម៉ែនឹងជួយផងបានបុណ្យកុសលតាមជួយបានជាគេចេះតែស្លាប់ឯងចេះតែរស់ពពោទិសត្វតរោស៊ីចំនួនជួយប្រែតាមសពើទៅដល់ថ្ងៃណាគេលិចទុកគេលិចសពើគេស្លាប់លន់ព្រះអង្គចេះតែរស់ត្រឡប់មកវិញមានស្រុកខ្មែរយើងតរោស៊ីប្រទេសគេមានគេឆ្លោះគ្នាគេដេញកាប់កាប់ស្លាប់អស់ម្នាក់ពីរទៅនៅសល់ខ្លួនឯងលើកដៃសពះលោកឲ្យខ្ញុំនៅស្រុកមនុស្សនៅស្រុកខ្មែរខ្ញុំធ្វើបុណ្យជូនម៉ែខ្ញុំណាស់ឥឡូវគុណម៉ែគុណឪឲ្យជួយកូនផងបើកូននៅរស់នឹងទៅធ្វើបុណ្យជូនម៉ែទៀតអាអ្នកដេញនោះគេមើលលែងឃើញយ៉ាងម៉េចមិនដឹងទេតែដេញអាអ្នកផ្សេងគាត់នឹងរត់រស់មកដល់ស្រុកខ្មែរវិញមកដល់ធ្វើបុណ្យឲ្យម៉ែឪទៅហ្មងមកដល់យកអាត្មាទៅនិយាយរឿងនឹងប្រាប់អាត្មាបានថាអស់ចាមែនញោមគិតដែរហោះជនជាតិចិនម្នាក់នោះដឹងគុណម៉ែឪចឹងទៅអង្គុយក្រោមផ្ទះសំបែងមួយគាត់នឹងធ្លាប់ដឹងគុណម៉ែឪអង្គុយក្រោមផ្ទះចាស់ហើយក៏បានត្រេះក្របឃ្លីលេងអាក្របឃ្លីធ្លាក់ពីដៃរមៀលត្រល់ត្រល់ទៅវាមិនព្រមជប់គាត់ដេញចាប់អាក្របឃ្លីនឹងក្របឃ្លីរមៀលចេញពីក្រោមផ្ទះនឹងចេញទៅក្រៅក៏រត់ទៅដល់ក្រៅបាក់ផ្ទះនឹងមកក្រឹបគាត់អត់ត្រូវអីខ្ញុំគាត់ដែរមកពីអីមកពីដូចជាមានទេវតាជួយអញ្ចឹងហើយយើងអញ្ចឹងដែររត់កាត់ក្របរត់កាត់គ្រោះកាត់ភ័យកាត់សង្គ្រាមចុះមិនក៏គេស្លាប់លាន់នៅរស់តែយើងនឹងហើយពិតជាបនពិតជាទេវតាមានភ្នែកទេវតាតាមជួយបែបថារសានេះគឺរឿងរ៉ាវពិតប្រាកដណាស់បើសិនជាថាវាស្លាប់វាគួរតែស្លាប់ប៉ុន្តែអ្នកដែលវាមានបនគួរតែរស់ហើយញោមចំណាំមើលអ្នកដែលនៅរស់ភ័យច្រើនអ្នកចិត្តធ្វើបនហើយអ្នកដែលធ្វើអំពើអាក្រក់ច្រើនមិនរស់នៅយូរទេអញ្ចឹងបានថាទេវតាថែអាសាពិតប្រាកដណាស់ក្នុងបរាថាអ្នកណាមានទ្រព្យធនធានខ្លួនមិនបានចិញ្ចឹមរក្សាមេត្តាបៃតាដែលចាស់ជ្រាហេតុនោះទៅជានាំឲ្យវិនាសណាញោមបើមានទ្រព្យធនឯងមិនបានចិញ្ចឹមម៉ែឪវិនាសខ្លួនហើយក្នុងមៀងកលរតិពនីថាណាដឹងគុណឪពុកដឹងគុណម្ដាយសង្គ្រោះដល់បុត្រភរិយាអ្នកនឹងឯងជាមៀងកលឧត្តមហើយយើងចង់រកគ្រូស្រោចទឹកខ្សែកថាកសែងយន់ថាចង់ឲ្យកើតមៀងកលប៉ុន្តែបើដឹងគុណមេត្តាបៃតាមៀងកលឧត្តមញោមឃើញដែរទៅណាគេឆ្លាញ់គេចូលចិត្តម្យ៉ាងការកសាងទីសនាធនៈនេះទុកដាំពូជសនាធនៈទុកអនាគតទៅកើតឡើងលែងខ្វះហើយផ្ទះសំបែងកន្លែងនៅដោយវិសាខាដោយអនាថាបណ្ឌកសេដ្ឋីកើតជាសេដ្ឋីកើតជាអ្នកមានមកពីអីសតអ្នកកសាងវត្តវាអារាមពីដើមមកទាំងអស់សតអ្នកកសាងសនាធនៈធនកសេដ្ឋីកើតឡើងមានទ្រព្យច្រើនជាងគេហ្នឹងក៏មកពីកសាងសនាធនៈដែរហើយចឹងទាំងអស់
តាំងពីស្ដេចសេដ្ឋីជំនាន់មុនមុនសត្វនៈកសាងអញ្ចឹងយើងជាអ្នកកសាងដែរដោយវិសាខាដោយអាណាថាបណ្ឌកសេដ្ឋីដែរវិសាខានៅនឹមមានរតីអាណាថាបណ្ឌកសេដ្ឋីសត្វថ្ងៃនៅដោះសត្វអត់ទាន់បានមួយខែទេញោមហើយបើអញ្ចឹងទេញោមធ្វើបន់ឡើងទៅមុខក៏ជួបទៅជួបអើយាយវិសាខាកើតទាន់ព្រះឬទៅធ្វើបន់ច្រើនណាខ្ញុំឮតែលោកទេឥឡូវមកជួបយាយផ្ទាល់ហ្នឹងមើលយាយព្រះសំដែងធោះថាម៉េចនិយាយប្រាប់ខ្ញុំផងអូសប្បាយណាញោមទៅជួបវិសាខាហ្នឹងហើយតាតាទៅកាត់រអាណាថាបណ្ឌកសេដ្ឋីញោមមុខក៏ទៅជួបគេទៅមិនទាន់បានមួយខែណាហើយមកបែបទៀតកសាងទីសនាសនៈផងនឹងរួមផ្សំបន់អ្នកដែលមកចូលរួមគណៈរួមគណែងលីសែងលើកទុកលើកដាក់លៀងចានលៀងឆ្នាំងលៀងប៉ាន់លៀងពេងអ្នកចិត្តផ្លែផ្លែឈើអ្នកដាំអ្នកស្លោអ្នកស្លុកថែមប្រហុកថែមបាល់ថែមប៊ីចេងទាំងចាស់ទាំងក្មេងជាវិយាវចៈអ្នកខ្វល់ខ្វាយបំរើភ្ញៀវបំរើប្រសងទាំងអស់អ្នកនឹងឯងអ្នកខ្លះមកចូលបាយមកបែកសណ្ដែងមួយគួរស្លាមិនចំណិតមលូមកស្លឹកទឹកបាត់ឡោកទៅវិញបាត់ហើយក្តីនៅទីនេះក្តីអ្នកខ្លះក៏មកជួយចាត់ជួយចែងលើកចំជួយលីសែងក្នុងកម្មវិធីបន់នេះទាំងអស់ទាំងប្រគុណម្ចាស់ក៏ជួយអន្តរាគមសត្វតាបានបន់បានអានិសង្ឃទេវតាថែអាសាការពីររស់ទីទទួលទានចេះតែមានចេះតែបានកើតកាលវាលគុំតិចតជុំរហូតស្លាប់ពីនេះទៅនឹងបានកើតក្នុងឋានសួគ៌ជាសម្បត្តិទេវលោកឯណោះហើយដល់តែចុះពីឋានសួគ៌វិញមកកើតជាមនុស្សបាននៅសម្បត្តិរបស់បន់ទាំង5ញាតិសម្បត្តិមានមិត្តមានភ័ក្រម្រាក់ខ្លោសុទ្ធតល្អល្អអ្នកមានអ្នកចេះអ្នកដឹងគេស្រឡាញ់គេចូលចិត្តមានកូនចៅសុទ្ធតរីកបណ្ឌិតអីសពបែបយ៉ាងកូនចៅសុទ្ធតកូនល្អដឹងគុណម៉ែឪញោមណាហើយភោគៈសម្បត្តិមានទ្រព្យសម្បត្តិមានមិនខ្វះមានលុយមានកាក់មានមាសមានប្រាក់ដាក់នៅនឹងដៃចាយទាំងយប់ទាំងថ្ងៃក៏វាមិនចេះអស់ក៏វាមិនចេះអលួដោយសារអីរត់ទទួលទានចេះតែពីកើតកើនចម្រើនទៅចោលក៏មិនលុយទឹកក៏មិនលិចភ្លើងក៏មិនឆេះអាស្រ័យបននឹងវាតាមជួយហើយមួយទៀតគេហៅថាភោអរិអរោគ្យសម្បត្តិកើតឡើងមិនមានរោគាមិនមានភ័យអាពាធបៀតបៀនមកពីអីមកតែពីញាតិញោមនឹងបានប្រគេនភេសជ្ជៈដល់ប្រសងក្នុងទីនេះជូនភេសជ្ជៈដល់យាយដល់តាអត់មានរោគកំពុកអាលោកកៅណាឈឺចកេះឈឺចកងវងពាក់ត្រាតសៃតសងលោកតគីឯណាទេបើបានសុខបានស្រួលតលអាយុ78 9ហើយក៏នៅតែមកធ្វើបន់ធ្វើទានកើតហើយចំណែកខាងមួយទៀតនោះគេហៅថាទឹកភេសម្បត្តិបាននៅទឹកភេល្អជាទី4ញោមមកយល់ដឹងត្រឹមត្រូវត្រង់ល្អរៀនឆាប់ចេះប្រឡងឆាប់ជាប់បានជាអ្នកប្រាជ្ញារិទ្ធបណ្ឌិតដាច់ហើយមួយទៀតគេហៅថាសីលៈសម្បត្តិចរិយាមេរយាទក៏ល្អគេថ្លាញ់គេចូលចិត្តគេអាណិតគេអាសូរគេលើកតម្កើងគេតម្លើងស័ក្តិយុបានជាអ្នកមានជាធំជាកហបតីជាសែថៃប្រធានាធិបតីប្រធានរដ្ឋប្រមុខរដ្ឋជាស្ដេចផែនដីអាស្រ័យបននឹងទាំងអស់ហាសុវណ្ណតាមានរូបឆោមលោមពណ៌ក៏ល្អវិស័យដូចផ្កាយមើលពីចម្ងាយដូចផ្កាល្អឡាតាចាស់តាចុងផោផង់សំរុំឆោមឆាយឆាតស្ទើតប្រងព្រៃល្អទាំងព្រមសុរូបតារូបគេនឹងក៏ល្អគួរពិតពលរមិលមើលមិនតាន់ត្រូវប្រេងត្រូវម្សៅផងវាស្អាតបាត់ទៅហើយហើយដល់ត្រូវប្រេងត្រូវម្សៅវារត់ទៅស្អាតទៅទៀតហើយដល់តែយើងនឹងបានធ្វើបន់កើតឡើងមកចិត្តបន្ទោសអញ្ញ້ອຍរៀងមើលទៅសបកខ្នៅអញ្ញ້ອຍមុខមើលទៅសបកក្រូចសោចហើយចឹងឲ្យខំទៅតែម៉ាសាខំទៅតែងខ្លួនខំទៅលាបប្រេងទៅលាបម្សៅម៉ាសាទៅមុខឲ្យសស្គូខ្លួនឲ្យខ្មៅងីងដើរមកយប់ត្រូវតែភ្លើងចាំងឃើញទៅមុខអណ្ដែតស្ទុយមកបាត់ខ្លួននឹងចង់ព្រឺខ្លួនចំណោះទៅទៀតញោមឃើញទេហើយចុះមួយទៀតកើតឡើងមកសន្តានសន្តានាសន្តានត្រង់ត្រីក៏វាល្មមតូចក៏មិនតូចធំក៏មិនធំទៀបក៏មិនទៀបខ្ពស់ក៏មិនខ្ពស់ទឿក៏មិនទឿវែងក៏មិនវែងស្គមក៏មិនស្គមធាត់ក៏មិនធាត់សំល្មមគួរជាទីប៉ិតប៉ិលរមិលមើលអាកលែងណាវាតូចតូចអាកលែងណាវាធំធំអាកលែងណាវាខ្ពស់ខ្ពស់អាកលែងណាវាទៀបទៀបវាល្អណាស់តាំងពីកលិកលៈតបបែបយ៉ាងគួរឆ្លាញ់គួរចោចចិត្តគួរអាណិតគួរអាសោបនវិញអ្នកចាត់ចែងមកហើយតែអ្នកខ្វះបនវាទៀបទៀបជ្រុលវាវែងវែងជ្រុលវាធាត់ធាត់ជ្រុលវាស្គមស្គមជ្រុលហើយឥឡូវយើងមានបនចាត់ចែងអត់ជ្រុលទេណាញ
ុំណាហើយមួយទៀតចក្រពត្តិរាជាហោតិបានកាត់ជាស្ដេចចក្រពត្តិជាមេគេជារដ្ឋមន្ត្រីប្រធាននាយទេបតីប្រធានរដ្ឋស្ដេចផែនដីមួយទៀតតែកបញ្ញាវិសារតោកើតឡើងជាតិណាណាលែងល្ងឹតលែងល្ងងឲ្យភ្លឺស្វាងចាប់ប្រជិទ្ធនេះតទៅមុខយកពន្លឺបតិបធរនឹងដើរតាមផ្លូវពុទ្ធសាសនាមានពុទ្ធសាសនាជាមលប់ជាគ្រឿងបំភ្លឺតទៅខ្ញុំណាលែងវិញផ្លូវទៅនរកទៅប្រែតឲ្យចាប់ពីថ្ងៃហ្នឹងទៅខ្ញុំណាលែងឲ្យវិញឲ្យសោះកើតជាតិណាណាកុំឲ្យល្ងឹតកុំឲ្យល្ងងឲ្យសោះដោយសេចក្តីប្រាថ្នានឹងឲ្យអានិសង្ឃអ្នកធ្វើបុណ្យខ្ញុំកណាឆ្លើយបានប៉ុណ្ណេះទេបើនៅឆ្លើយយូរទៀតខ្លះអស់អ្នកយ៉ាងកាញ់ព្រោះសំដែងមានថ្មិចភ្នែកណាមានបាត់ភ្នែកណាវវខ្លាចបាត់បាត់ទៅងើបបើកភ្នែកឡើងបាត់អស់យាយតាទៅវរហ្មងនៅសល់ម្នាក់ពីរសម្រាប់លក់បាត់ទៀតតែកេះគាត់ថាតាភ្នាក់ឡើងព្រឹកប្រើថាសាធុទៅហ្មងចប់បដហើយនឹងបានណាយ៉ាងកាញ់ងាយតលិចកនណាយបាទអញ្ចឹងកុំឲ្យកនតាន់ប្រគុណម្ចាស់អរតនានិមន្តជ្រាបសាធុសាធុសាធុជ្រាបហើយអនុថែញាតញោមពុទ្ធបរិស័ទទាំងអស់បានទទួលសន្តាប់អនុថែឃើញថាមានការរីករាយសบายក្នុងហឫទ័យសម្ដីអនុថែបានបញ្ជាក់ពីអានសង្ឃើញថាត្រឹមត្រូវល្អឥតខ្ចោះខ្ញុំកណាក៏មិនបាច់បំពេញនឹងក៏មិនបាច់សួរទៀតដែរគិតរកផ្លូវបញ្ចប់ត្រឹមនេះហើយប៉ុន្តែមុននឹងបញ្ចប់ក៏សូមប្រម៉ែប្រមូលប្រមុំផ្ដុំកងការមហាកសលដែលម្ចាស់ដើមទៀនប្រធានដើមសទ្ធាគាត់បានកសាងដូចជាសាលារៀនគាត់ព្រះវិហារបំពុះនៀកផ្លូវថ្នល់ម្ដងទឹកស្រះទឹកអកិសនីនិងពើបន់ដង្ហែកំពីបត្រៃបេដកនិងបន់កឋិនទៀនជាដើមកសលផលបន់នេះសូមឧទ្ទិសកសលជូនដល់ខ្មោចមុនខ្មោចក្រោយ100ជាន់1000តម្រួតជាពិសេសអ្នកដែលបានបលីអាយុជីវិតចំនួនសង្គ្រាម3ឆ្នាំ8ខែ20ថ្ងៃនិងឈ្មោះទាំង3តំណាក់ដែលបានស្លាប់ទៅនោះសូមអញ្ជើញមកទទួលកុសលផលបុណ្យដែលម្ចាស់ដើមទៀនប្រធានដើមបុណ្យបានធ្វើមកផ្នែកទៀតអង្គខ្ញុំកណាអាត្មាភាពសូមប្រសិទ្ធិពរជ័យសរីបវរមហាប្រសាចំពោះប្រគុណម្ចាស់បដិបបីដាសង្ឃវត្តសាច់វត្តស្វាយប្រគៀបព្រមទាំងបថេរានុថេរៈគ្រប់ព្រះអង្គភិក្ខុសាមណេរដែលគង់នៅក្នុងអាវាសវត្តនេះនឹងប្រសិទ្ធិពរជ័យសរីបវរមហាប្រសាចំពោះម្ចាស់ដើមទានប្រធានដើមបុណ្យរួមនឹងញាតិញោមជាពុទ្ធបរិស័ទចិត្តឆ្ងាយដែលបានចូលរួមចំណែកចាប់កុសលក្នុងកុសលផលានិសង្ឃនេះឬក៏អ្នកជួយខ្នះខ្នែងលាងចានលាងឆ្នាំងលាងប៉ាន់លាងពែងជាដើមនោះសូមឲ្យទទួលកុសលផលបុណ្យស្មើគ្នាមកផ្នែកទៀតសូមឲ្យបានពើពះជួបប្រទះនឹងពុទ្ធពរទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈពលៈសម្រេចសម្បត្តិ3ប្រការមនុស្សទេវតាព្រះនិព្វានអាកាសបពតវណ្ណៈភូមិគង្គាមហាសមុទ្ទារខកាទេវតាសទាតំហេនុរខន្តុទេវតាទាំងឡាយជាអ្នករក្សាដោយយកចិត្តទុកដាក់ដែលស្ថិតនៅក្នុងអាកាសបរពតវណ្ណៈឋានភូមិឋានទលេនិងមហាសមុទ្រជាពិសេសប្រទេសទេវតាបទួសបរមីវត្ថុស័ក្តិសិទ្ធិដែលថែរក្សាក្នុងទីវត្តស្វាយប្រគៀបព្រមទាំងទេវតាថែរតាឆ្នាំថ្មីឆ្នាំខាលតោសៈព្រះនាមមន្ទាទេវីដែលជាបុត្រីទី4នៃកបិលមហាព្រហ្មសូមជួយតាមបីបាច់ថែរក្សាប្រគុណម្ចាស់ញោមញាតពុទ្ធបរិស័ទទាំងអស់ឲ្យបានសេចក្តីសុខដុមរមនាជាសះស្បើយលហើយលហើយចម្រុងចម្រើនការទ្រពសម្បត្តិមានបំណងបងប្រាថ្នាយ៉ាងណាយ៉ាងណាសូមបានសម្រេចដោយសេចក្តីប្រាថ្នាអយ៉ាងសង្ខេបេនសម្មតានិដ្ឋេតាបធរទេសនាដែលអង្គខ្ញុំកណាអាត្មាភាពទាំងពីរអង្គបានសម្ដែងថ្លែងជាបែបបច្ឆាវិសច្ចនីគ្រានេះក៏សន្មតថាចប់តែប៉ុណ្ណេះឯងអេ
ងហើយអស់មកហើយទៅមកលើកទេ